សំណួរគេសួរថាហេតុអ្វីបានភ្ញៀវច័ន្ទមេសាសិតតែស្រីហេតុអីហេតុអីហេថៃហើយខ្ញុំមិនដឹងមកខ្ញុំជាងស្រាប់តែភ្ញៀវខ្ញុំមកសិតតែស្រីគេរួមទៅវាសឹងនឹង80%ទៅ90%ហើយសម្រាប់ភ្ញៀវស្រីដែលថាមកសាក់កន្លែងមិនមែនថាអត់មានភ្ញៀវប្រុសណាព្រោះថាភ្ញៀវប្រុសមកគឺខ្ញុំមិនសូវបានសាក់ឲ្យសាក់ឲ្យតែភ្ញៀវស្រីស្រីរួមទៅភ្ញៀវស្រីប្រុសគឺចូលបានដូចគ្នាព្រោះថាភ្ញៀវប្រុសកូនជាងខ្ញុំសាក់ចឹងទៅភ្ញៀវស្រីខ្ញុំសាក់និយាយលេងទេភ្ញៀវប្រុសក៏ខ្ញុំសាក់ដែរភ្ញៀវស្រីក៏ខ្ញុំសាក់ដែរនិយាយរួមទៅគឺសាក់បានទាំងអស់បដ ாய் ព្រោះថាច័ន្ទមេសាចាក់រៀងថ្នមចឹងដៃស្រាលអញ្ចឹងស្រីស្រីគេចូលចិត្តហើយសម្រាប់ប្អូនខ្ញុំវិញចាក់ដូចគ្នាតែរួចដៃធ្ងន់វាអត់ចេះថ្នមវានៅក្មេងអញ្ចឹងហើយបានវាសាក់បានតែភ្ញៀវប្រុសប្រុសសម្រាប់ភ្ញៀវប្រុសប្រុសក៏សាក់បានដូចគ្នាតែថាអ្នកដែលថាចង់សាក់មួយខ្ញុំដល់ទេណាត់ខ្ញុំមុនអញ្ចឹងទេប្រាប់ខ្ញុំមុនដោយសារខ្លាចខ្ញុំទីត queue អញ្ចឹងទៅតែមិនជាបញ្ហាទេបើថាចង់សាក់អាចណាត់ខ្ញុំបានចង់សាក់មួយខ្ញុំក៏បានចង់សាក់មួយប្អូនខ្ញុំក៏បានទឹកដៃផាក់ផាយគ្នាទៅបងប្អូនកុំយកច្រឡំថាចាំតែសាក់ខ្ញុំឬសាក់ប្អូនខ្ញុំអីប្អូនខ្ញុំសាក់ទឹកដៃសេរីសេរីតែខ្ញុំដែរទេវាសាក់ចង់ស្អាតជាងខ្ញុំទៀតហ៎ឥឡូវយើងមកមើលការងារបងស្រីម្នាក់នេះម្ដងថ្ងៃនេះគឺគាត់មួម៉ៅគាត់ខ្លាំងមែនទែនងើបពីដេកមកទូរស័ព្ទជក់ភ្លេច password មួម៉ៅគាត់មិនដឹងទៅណាទៅណីយកទូរស័ព្ទមកធ្វើពេលគាត់តនេល្អពេកទៅគាត់យកទូរស័ព្ទមកធ្វើគាត់ក៏ឈិតចូលមកសាក់ថាអូតនេខ្លាំងពេកណោះពេលយកទូរស័ព្ទមកធ្វើហើយអង្គុយចាំទូរស័ព្ទមកធ្វើហើយយើងចូលសាក់សិនមកសាក់ធ្វើហើយយើងសាក់ហើយបដ ாய் អានេះបងស្រីក៏បានដើរខ្សែរូបស្រីពេញមួយខ្នងហើយខ្ញុំសូមសរសើរគាត់គឺគាត់ប្រកែទ្រាំខ្លាំងមែនទែនគាត់ដើរខ្សែហើយគឺគាត់ផាត់ពណ៌យកម្ដងមិនបានផាត់ពណ៌ផាត់ខ្មៅនិយាយត្រឡប់ទៅឡើងអស់គឺគាត់ផាត់ខ្មៅគាត់ផាត់ background ក៏ប៉ុន្តែគាត់ផាត់បានតែបន្តិចទេភាសាតែគាត់ដល់ម៉ោងទៅមើលកូនងានមានហើយគឺជាតកែមាននៅចាងវ៉ាហ្នឹងព្រមទៅគាត់ថាសាក់នេះគឺសាក់ឲ្យកូនមើលឲ្យកូនខ្លាចឲ្យកូនងានណាហើយដំបូងឡើយគាត់ចង់ថាប់យ័ន្តហ្នឹងថាមិនបាច់ថាប់ទេចែយ័ន្តហ្នឹងគេរៀងស្អាតដែរអញ្ចឹងខ្ញុំឆ្នៃឲ្យវាចូលគ្នាជាមួយនឹងរូបចែហ្នឹងគេថា OK បញ្ហាអត់បញ្ហាច្រឡំបញ្ហាឥឡូវយើងមើលការងារបងស្រីទាំងអស់គ្នានិយាយរួមទៅគាត់ប្រកែទ្រាំប៉ាជានេះគឺប្រកែចាក់ស្មោះស្ម័គ្រមួយភ្ញៀវដល់កហើយឲ្យចាក់គឺចាក់ហ្នឹងហើយតែកន្លែងគោលគេដឹងស្រាប់ហើយគឺឈឺខ្លាំងមែនតើតែបងស្រីថាមិនអីទេដាក់ទៅអូននេះចាស់ដែរតែចាស់សេរីធ្ងន់ណាមិនមែនចាស់លុំលុំណាណាមិនគេហៅថារបស់ពិតរបស់គេថ្ងៃនេះគឺមានភ្ញៀវចំនួន2នាក់សាក់យ័ន្តពេញមួយខ្នងមួយបានសាក់ស្រីពេញមួយខ្នងទៀតរួមទៅភ្ញៀវខ្ញុំថ្ងៃនេះគឺស្រីទាំងពីរបដតែទាំងស្រីទាំងប្រុសមកសាក់ដល់តូបបានទីតាំងនៅចាងវាងបើសិនបងប្អូននៅក្រុងថេបអាចសាក់នៅក្រុងថេបក៏បាននៅចាងវាងសាក់នៅចាងវាងនៅក្រុងថេបសាក់នៅក្រុងថេបវាជារឿងធម្មតាទេអត់បញ្ហាទេបងបងប្អូនរវល់អត់មានពេលមកអាចសាក់ដល់កន្លែងបានទទួលសាក់ដល់កន្លែងហើយក៏ទទួលសាក់នៅកន្លែងសម្រាប់បងប្អូនដែលបានឃើញវីដេអូនេះជួយ share ម្នាក់មួយមក comment ម្នាក់មួយសម្រាប់បងប្អូនដែលថាកើត top fan របស់ខ្ញុំណាលោតសញ្ញាត្បូងគឺខ្ញុំមានការបញ្ចុះតម្លៃឲ្យតែលោតសញ្ញាត្បូងគឺខ្ញុំបញ្ចុះតម្លៃឲ្យពិសេសតែម្ដងហើយបើថាបងប្អូនកាន់តែស្អាតស្រីកាន់តែស្អាតទៀតខ្ញុំចុះតម្លៃឲ្យតែខ្លាំងទៀតបើថាមានប្តីឲ្យក៏តម្លៃពេញណាចាស់ទៀតក៏តម្លៃពេញដែរតែបើនៅក្មេងស្អាតអត់តមានប្តីគឺខ្ញុំបញ្ចុះតម្លៃឲ្យឬយ៉ាងអញ្ចឹងចែចែមានប្តីគាត់អត់ហ៊ានមកឡើយ OK ឥឡូវយើងមើលការងារយើងទាំងអស់គ្នាមិនដែរបងប្អូនឥឡូវយើងផាត់ពណ៌បាន10%ហើយនៅសល់90%ទៀតគឺហើយហើយតែមិនជាបញ្ហាទេបងស្រីគាត់ថាគាត់នឹងឆាប់មក3ថ្ងៃទៀតជួបគ្នាម្ដងទៀតអូន OK បងស្រីអត់អីទេប្រាប់ខ្ញុំឲ្យតែណាត់ទេណាត់មុនឲ្យតែណាត់មុនគឺបានសាក់តែបងប្អូនមកព្រាវព្រាវទេតែពេលជួនកាលពេលខ្លះបងប្អូនមកចំមកពេលខ្ញុំតនេដែរទៅខ្ញុំក៏បានសាក់បងប្អូនដែរ OK ឥឡូវសម្រាប់ពីពាក់អាវហើយបងប្អូនមើលនេះគាត់គឺរឹបឡៃនេះខ្ញុំខ្លាចតែតបៅទេពិចារណាឲ្យសាក់ខ្នងប្រចាំស្រីស្រីគឺតបៅឡៃហ្នឹងដោយសារគាត់ពាក់អាវរឹបខ្លាំងពេកអញ្ចឹងណាតែ OK bye bye ជួបគ្នាការងារលើក្រោយបងប្អូនយ៉ាងស្អែកតាក់ទងខ្ញុំបានជួយ share វីដេអូម្នាក់មួយផងដើម្បីបាន top fan ទទួលសាក់បញ្ចុះតម្លៃ។